ជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងខ្ញុំមានមុខម្ហូបថ្មីមកបង្ហាញជូនបងប្អូនទាំងអស់គ្នាពីរបៀបឆាផ្លែមជ្រូកជាមួយម្ទេសដៃនាងអញ្ចឹងយើងមើលគ្រឿងផ្សំទាំងអស់គ្នាជាដំបូងផ្លែមជ្រូកចំនួន3ខាំខ្ទឹមសចំនួន6 7កំពឹសការ៉ុតស្លឹកខ្ទឹមម្ទេសដៃនាងមាននាងខ្ញុំប្រើចំនួន2 3ពណ៌បងប្អូនចាំនាងខ្ញុំមានប៉ុណ្ណឹងនាងខ្ញុំទៅដាក់លាយខ្លះទៅហើយស្ករប៊ីចេងទឹកស្អ៊ីវខ្លាញ់ប្រេងខ្យងទឹកម្ទេសទឹកត្រីចាអញ្ចឹងយើងមកត្រៀមបន្លែឆាណាបងប្អូនចាសម្រាប់ម្ទេសខ្លោកឬម្ទេសដៃនាងហ្នឹងនាងខ្ញុំអត់យកគ្រាប់ទេណាពីហើយចឹងយើងមកត្រៀមបន្លែទាំងអស់គ្នាចាអញ្ចឹងយើងមកហាន់ការ៉ុតបងប្អូនហាន់វាស្ដើងស្ដើងល្មមល្មមកុំក្រាស់ពេកចាំបន្តមកបន្តិចដៃនាងពោះក្រហមអានេះនាងខ្ញុំដាក់ដើម្បីយកពណ៌វាឲ្យស្អាតយើងមិនបាច់យកគ្រាប់វាណាបងប្អូនចូលទៅចាំបន្តមកទេដៃនាងប្រទេសខ្លោកណាបងប្អូនចាអញ្ចឹងយើងហាន់បន្លែហាន់ម្ទេសដៃនាងរួចណាបងប្អូនអញ្ចឹងយើងខ្ញុំមកហាន់ស្លឹកខ្ទឹមបន្តណាដំវាបន្តិចទៅចាស្លឹកខ្ទឹមបន្តមកយើងដំខ្ទឹមសអញ្ចឹងយើងហាន់សាច់បងប្អូនហាន់សាច់អញ្ចឹងវាយើងហាន់សាច់យើងដាក់ទេយើងសិនទៅចាំនេះសាច់ខ្លាំជ្រូងយើងហាន់អញ្ចឹងបងប្អូនតាមចំណងចំនួនចិត្តណាយកប្រវែងណាទំហំប៉ុណ្ណាតាមតែចំណងចំនួនចិត្តបងប្អូនណាអញ្ចឹងសាច់យើងរួចរាល់ណាបងប្អូនអញ្ចឹងយើងត្រៀមធ្វើទាំងអស់គ្នាចាក់ខ្ទះនឹងខ្ញុំក្តៅហើយបងប្អូននឹងខ្ញុំចាក់ខ្លាំងចូលប៉ុណ្ណឹងបានសិនណា
បងញ៉ាំខ្ញុំចាំបន្តមកចាក់ខ្ទឹមបំពងហើយយើងបំពងខ្ទឹមឲ្យឈ្ងុយឲ្យឡើងក្រហមសិនណាចាំបន្តមកយើងដាក់ទឹកត្រីចាំយើងខ្ញុំចាក់ទឹកត្រី2ស្លាបព្រាបាយសិនណាបងប្អូនបន្តមកប្រេងខ្យងចំនួន2ស្លាបព្រាបាយដែរចាក់ទឹកស្អាត1ស្លាបព្រាបាយបានហើយបំពេញពេកទឹកម្ទេស2ស្លាបព្រាបាយទៅចាំបន្តមកស្ករណាស្ករក្រហមអស់ស្ករសនេះខ្ញុំដាក់2ស្លាបព្រាធំជាងស្លាបព្រាកាហ្វេបងប្អូនទៀតចាប៊ីចេងប៊ីចេងយើងខ្ញុំដាក់ចំនួន1ស្លាបព្រាប៉ុណ្ណេះប្រហែលជា1ស្លាបព្រាកាហ្វេខ្ញុំកូរវាសិនឲ្យចូលជាតិសិនបន្តិចដើម្បីឲ្យវាស្អិតពេកស្មូតពេកចារងចាំវាពុះបន្តិចសិនចាអញ្ចឹងសាច់យើងពុះព្រៀងស្អិតណាបងប្អូនអញ្ចឹងយើងចាក់បន្លែចូលនេះខ្ញុំចាក់ការ៉ុតទៅប្រទេសដែរមានតែអាដៃនាងក្រហមនឹងខៀវបងប្អូនចាអញ្ចឹងបន្តមកយើងចាក់ម្ទេសដៃនាងចូលម្ទេសខ្លោចយើងហ្នឹងចឹងយើងកូរវាឲ្យវាចូលគ្នាសិនណាបងប្អូនចាបើសិនជាឆាយើងវារៀងទឹកស្ងួតពេកយើងអាចដាក់ទឹកបន្ថែមបានសម្រាប់ទឹកហ្នឹងតាមតែចំណង់ចំណូលចិត្តឯណាបងប្អូនចង់ស្ងួតក៏ស្ងួតចង់មានជាតិទឹកខ្លះក៏ដាក់ទឹកឲ្យមានជាតិទឹកខ្លះណាខ្ញុំអត់សូវចង់ឲ្យវា
ទៀតអញ្ចឹងទេទេអញ្ចឹងខ្ញុំបន្ថែមទឹកបន្តិចចាអញ្ចឹងយើងចាំវាឆ្អិនម្សៅទៀតហ្នឹងបន្តិចទៅវាឆ្អិនហើយអញ្ចឹងយើងចាំបន្តិចទៀតសិនបងប្អូនទាំងអស់គ្នាឆាយើងអញ្ចឹងនេះខ្ញុំភ្លក់សិនណាវាឆ្អិនហើយខ្ញុំភ្លក់សិនហើយខ្វះអីយើងអាចថែមថយបានតាមនឹងចាបងប្អូននេះខ្ញុំស្ទើស្ករបន្តិចណាអញ្ចឹងនេះខ្ញុំថែមស្ករបន្តិចទៀងហិលណាអូអីម្ទេសខ្លោពោះខៀវហ្នឹងវាហិលចាអញ្ចឹងខ្ញុំច្បល់វាសិនតើចាអញ្ចឹងចង់ថាខ្ញុំដាក់រួយស្លឹកខ្ទឹមមកបងប្អូនចានឹងឆ្អិនហើយរួចហើយយើងដាក់រួយស្លឹកខ្ទឹមទៅចាអញ្ចឹងខ្ញុំសុំពេលចាក់ដាក់ចានបន្តិចណាបងប្អូនរួចហើយបងប្អូនទាំងអស់គ្នាឆាផ្លើមជ្រូកជាមួយនឹងម្ទេសផ្លោកនាងខ្ញុំរួចរាល់ហើយណាបងប្អូនចាអញ្ចឹងបាទបងប្អូនចូលចិត្តវីដេអូនាងខ្ញុំសូមបងប្អូនជួយចុច like ចុច subscribe channel នាងខ្ញុំផងចាដើម្បីផ្ដល់ជាកម្លាំងចិត្តដល់នាងខ្ញុំធ្វើคลิปវីដេអូថ្មីៗជូនចាសូមអរគុណចាសូមជម្រាបលា